ចាំងមានបានស្ដុកស្ដាំកុំរំលងអៃសាសលុយនឹងសំណាងរត់តាមតែមនុស្ស5ប្រភេទនេះតែប៉ុណ្ណោះអធិបតនាំមកជូនដល់គេហាក់ទំព័រក្នុងស្រុក មានប្រភេទមនុស្សមួយចំនួនដែលមានសំនាងខ្លាំងក្នុងរឿងលុយកាក់ពេញមួយជីវិតមិនចេះខ្វល់នឹងការខ្វះខាតឬក្រលំបាកនោះឡើយតើអ្នកធ្លាប់ឮពាក្យមួយឃ្លានេះទេលុយរើមនុស្សតាមពិតទៅมันខ្វះទេមនុស្សក្នុងជីវិតនេះដែលខំប្រឹងតស៊ូពេញមួយជីវិតដើម្បីលុយប៉ុន្តែក៏មានមនុស្សដែលខំប្រឹងគ្មានពេលសម្រាប់តែក៏នៅតែគ្មានសំនាងរកលុយបានដោយការខំប្រឹងយ៉ាងណាមិញមនុស្សប្រាំប្រភេទនេះទាំងលុយនិងសំនាងរត់តាមគ្រប់ទិសទីមួយមនុស្សដែលមានរូបរាងស្អាតជីវប្រវត្តិលោក Wealth អ៊ីសាក់សុនបានរៀបរាប់ពីលោកស្ទៀវចៅក្នុងវ័យកុមាររបស់គាត់ថាជើងតូទេសាក់វែងពាក់ហើយខ្មែងស្ទៀវមានក្លិនខ្លួនមិនល្អមិនងុយទឹកអស់រយៈពេលកន្លះខែនៅពេលនោះសំបីតែពេលដែលគាត់បង្ហាញភាពប៉ិនប្រសពនៅក្នុងអាជីវកម្មរបស់គាត់ក៏ដោយក៏គាត់នៅតែជួបការលំបាករាប់មិនអស់ដោយជារការមិនពេញចិត្តពីមិត្តរួមការងារហើយជិរីរីរីត្រូវបានអ្នកដឹកនាំចាត់ចែងឲ្យធ្វើការវេនយប់តែម្នាក់ឯងដោយសារបញ្ហាអនាម័យនៅពេលគាត់បង្កើតក្រុមហ៊ុនដំបូងគាត់ត្រូវការដើមទុនពីអ្នកវិនិយោគ ប៉ុន្តែចៅបានធ្វើឲ្យអ្នកវិនិច្ឆ័យខ្លាចវិសាសតែជើងតូទេនិងរៀបរៀងរខេរខៈរបស់គាត់នៅពេលនោះលោកលបីថាជាមនុស្សដែលពិបាកធ្វើការជាមួយដោយសារតែមានភាពល្អិនល្អន់តែតែឆ្លួសជាមួយនីយោផ្សេងទៀតហើយជាលទ្ធផលលោកត្រូវបានបណ្តេញចេញពីក្រុមហ៊ុនយ៉ាងឡាននិយាយថាគ្មាននរណាម្នាក់ត្រូវបានបង្ខំឲ្យស្វែងយល់ពីខាងក្នុងដល់អចារ្យរបស់អ្នកតាមរយៈរូបរាងមិនស្អាតរបស់អ្នកនោះទេនៅក្នុងការប្រស្រ័យតកតងគ្នារវាងបកគលរូបរាងរបស់អ្នកគឺជានាមបានដំបងដែលអ្នកបានបដិសឲ្យអ្នក តៃប៉ុន្តែប្រសិនបើអ្នកចង់ដឹងពីតម្លៃខ្លួនឯងអ្នកត្រូវតែរៀនកែលម្អរូបរាងជាមុនសិនអ្នកចំណុចម្នាក់ជួបវិបត្តិហេរញ្ញវត្ថុការសន្សំរបស់គាត់ជាច្រើនឆ្នាំត្រូវបានលុបចោលហើយគាត់ជំពាក់បំណុលគេយ៉ាងច្រើនគាត់ពាក់អាវនិងស្បែកជើងប៉តាដែលមានតម្លៃថោកបន្ទាប់មករុញររតេះលក់នំប៉ាងតាមដងផ្លូវទោះបីជាជីវិតរបស់គាត់ស្ថិតក្នុងចំណុចទីបំផុតក៏ដោយក៏គាត់នៅតែបោកខោអាវរបស់គាត់យ៉ាងស្អាតមុនពេលចេញទៅក្រៅរាល់ថ្ងៃហើយគាត់ត្រូវឡាប់មកវិញគាត់នៅតែជួស្បែកជើង រហូតតតតែស្បៃជើងស្អាតដោយថ្មីអាជីវកម្មលក់ដូរតាមផ្លូវផ្សេងទៀតស្លៀកពាក់ធម្មតាប្រឡាក់ប្រេងលឺសំលៀកបំពាក់បានប្រែជាព ò កខ្មៅផ្ទុយទៅវិញសំលៀកបំពាក់ស្អាតស្អាតរបស់គាត់បានតេកតៀងមនុស្សកាន់តែច្រើនមកតូបរបស់គាត់អតិថិជនជាច្រើនតាមទាំងតំរងជួរនៅមុខហាងតាំងពីប្រឡំដោយរងចាំនំប៉័ងរបស់គាត់ចេញពីលក្រៅមកគាត់ក៏បានសូមបំណុលរបស់គាត់ជាមួយនឹងអាជីវកម្មសាំងវិចនិងនំប៉័ងមួយឆ្នាំក្រោយមកគាត់បានបង្កើតក្រុមហ៊ុនឡើងវិញហើយត្រឡប់ទៅជាកម្ពុជាអ្នកជំនួញ ចុះទុកដាក់ចំពោះរូបរាងរបស់អ្នកມັນត្រឹមតែការគោរពរបស់អ្នកដតៃប៉ុណ្ណោះទេថែមទាំងការគោរពចំពោះខ្លួនឯងថែមទៀតផងពីមនុស្សអាចពុញ្ញាពេការពេញចិត្តក្នុងជីវិតឧបសគ្ដល់លំបាក់បំផត់នៅក្នុងការយកឈ្នះគឺប្រហែលជាការលបួងដូច្នេះប្រសិនបើមនុស្សម្នេអាចទុបតលនឹងការលបួងនិងពុញ្ញាពេការពេញចិត្តនោះគាត់ប្រកាសជាជោគជ័យមនុស្សជាច្រើនចូលជិលលំហែកាយរួមនៅលំហែកាយអស់រយៈពេលយូរពួកគេផ្លេចសមត្ថភាពប្រយុទ្ធបន្តិចម្ដងបន្តិចម្ដងប្រសិនបើអ្នកចង់រកលុយត្រូវស្វែងរក បញ្ហាយ៉ាងសកម្មខួរក្បាលរបស់យើងជាធម្មតាមានវិធីពីរយ៉ាងនៅក្នុងការសម្រេចចិត្តទីមួយគឺខ្ជិលកាត់ទីពីរគឺចូលចិត្តរករកអ្វីដែលអ្នកដតៃមើលមិនឃើញបីមនុស្សសភាវិរិបសាអកប្បកេរិយាទុនភ្លន់នឹងខ្ជក់ខ្ជួននេះហើយដែលអាចយកឈ្នះការຕົកចិត្តពីឋានៈដឹកនាំនិងបទរួមការងារគ្មាននោណាម្ម្នាក់ចង់ធ្វើការជាមួយនឹងអ្នកដែលពោពេញទៅដោយធមពលអវិជ្ជមាននោះទេមនុស្សដែលមានស្ថេរភាពអារម្មណ៍មានតែមានយតិក្កួរហើយពួកគេមានសមត្ថភាពជាបាមនុស្សគ្រប់រូបនិងអ្វីៗជុំវិញខ្លួនបាន ល្អហើយសម្រាប់មនុស្សបែបនេះការងាររបស់ពួកគេនឹងមានអំណោយផលពួកគេនឹងងាយនឹងត្រូវបានតម្លាងឋានៈនិងរកប្រាក់បានច្រើនឡើងច្រើនឡើង៤មនុស្សដែលមានគុណសម្បត្តិល្អមានសុភាសិតមួយគលាពលថារដ្ឋនីតិនៃជីវិតរបស់អ្នកគឺជាដំអិតដែលអ្នកសង្ខងអាគារប្រវត្តិសាស្ត្ររបស់អ្នកអិតដែលអស់រលិងឬមិនធ្វើត្រឹមត្រូវក៏អាចធ្វើឲ្យអាគារទាំងមូលមានកម្ពស់ខ្ពស់បានដែរមានសុភាសិតមួយគលាពលថាទ្រពសម្បត្តិមិនគោះទ្វារផ្ទះក៏ខ្វក់ទេហើយពោចៃក៏មិនមកដល់មនុស្សក៏ខ្វក់ដែរមនុស្ស និងគុណសម្បត្តិអក្រៈហើយធ្វើអំពើអក្រៈដើម្បីបានលុយទោះបីជាខ្លាយជាអ្នកមានក៏គង់តែរលាយទៅវិញសិកដីថ្លៃធ្នូគឺជាសัญลักษณ์មារបស់បកគលដែលជាលិខិតឆ្លងដែនដល់លោកបំផតមនុស្សគ្មានចរិតមិនអាចឆោបានចិត្តមិនបរិសុទ្ធហើយទ្របសម្បត្តិក៏មិនអាចប្រម៉ោបានដែរសិកដីសបារៈមួយមានតម្លៃជាងប្រញ្ញា1000សម្រាប់មនុស្សដែលមានគុណសម្បត្តិល្អជោគជ័យប្រកាសជាមានព្រមតាយុឬឆាប់តែបំណោះមានសុភាសិតមួយឃ្លាបានពលទាមនុស្សខ្លួននៅបានល្អនិងបន្តកែលម្អខ្លួនឯង ចុងក្រោយនេះប្រៀបដូចជាមេដាយតេតិមនុស្សដែលចង់ចូលមកចិត្តអ្នកលុយនឹងតាមរកអ្នកនៅពេលដែលអ្នកបណ្ដោះខ្លួនឲ្យបានល្អលុយនឹងត្រូវសម្បត្តិនឹងកើតឡើងដោយធម្មជាតិ5មនុស្សោតេទេនីយមនឹងវិជ្ជមានការស្រាច់ជ្រាវបានរកឃើញថាមនុស្សដែលកើតថាខ្លួនមានសំណាងច្រើនតែមានចិត្តវិជាល្អហើយពួកគេអាចជອບទំណែងតំណងជាមួយនឹងពិភពខាងក្រៅបានយ៉ាងឆាប់រហ័សម្យ៉ាងវិញទៀតអ្នកទុតិទេទេនីយមមានទំនោរតានតឹងនឹងថប់បារម្ភมันអាចមើលឃើញឱកាសនៅចំពោះមុខរបស់ពួកគេបើមានចិត្តគុណណិតខុសនឹង ពពដួទៅຫນ້າមុខណាដែលមានចិតគំនិតត្រមត្រៅនោះសំណាងនឹងរលូនការលំបាកមកដល់ការបាក់ទឹកចិត្តដែលងងឹតងងល់នឹងធ្វើឲ្យស្ថានភាពកាន់តែអាក្រក់មានតែតាមរយៈការធ្វើចិត្តរបស់អ្នកឲ្យស្ងប់និងបដិសេធលើអ្វីៗបំណងទៅអាចឲ្យអ្នករោគផ្លូវខ្នងចេញពីការលំបាក